ចឹងមកដល់កន្លែងនេះក្រោយពីយើងចេះគុណពលាត2ហើយវាមានលក្ខណៈពិសេសអញ្ចឹងបើក្នុងករណីប្អូនឃើញពីផលគុណកតាដូចថា a b ដូចគ្នាអញ្ចឹងណាតែយើងខុសតែសញ្ញាឯងអញ្ចឹងប្អូនសង្កេតមើលសញ្ញាកន្លែងនេះគឺជាសញ្ញាខុសគ្នាហើយតួ a b ដូចគ្នានោះប្អូនអាចប្រើ a ការ៉េដក b ការ៉េបានមានន័យ2ផលគុណកតាហ្នឹងស្មើ a ការ៉េដក b ការ៉េបានអញ្ចឹងឥឡូវប្អូនណាអត់ដូចថាអត់ទាន់ទុកចិត្តថាហ្នឹងអាចប្រើបានអញ្ចឹងឈើអាចប្រើតាម section C របស់យើងគឺយើងយក x ហ្នឹងគុណចូលគ្រប់តួនៅវងកញ្ចក់ទី2តើចម្លើយវាដូចឲ្យយើងប្រើវងកញ្ចក់ប្រើរូបមន្តរបស់យើងអត់អញ្ចឹង x គុណនឹង x បាន x ការ៉េ x គុណនឹងដក5យើងបានដក 5x អស់ហើយមែនទេ x ហ្នឹងអញ្ចឹងយើងយកអា5នេះគុណចូលម្ដង5គុណជាមួយនឹង x យើងបានបូក 5x 5គុណនឹង5ដក25បន្ទាប់មកបងអូនស៊ីសងសញ្ញាមែនទេដក 5x ជាមួយនឹងបូក 5x អស់អាលីងនោះចម្លើយរបស់យើងគឺសល់ x ការ៉េដក25ផ្ទុយទៅវិញបើបងអូនប្រើតាមរូបមន្តខាងលើរបស់យើង x ការ៉េដក5ការ៉េដែល5ការ៉េរបស់យើងមិនបាន x ការ៉េដក25ឃើញចម្លើយវាដូចគ្នាហ៎នេះនោះមានន័យថារូបមន្តខាងលើអាចប្រើបានណាអញ្ចឹងឥឡូវតាមលក្ខខណ្ឌ B ឈើអត់គុណពលាតទេណាឈើសាកល្បងប្រើតាមរូបមន្តអញ្ចឹងបាន3ការ៉េដកឲ្យ y ការ៉េតែ3ការ៉េដក y ការ៉េហ្នឹងយើងអាចសរសេរបានមួយទៀតគឺ9ដកឲ្យ y ការ៉េអញ្ចឹងយើងទុកចោលប៉ុណ្ណឹងទៅOK មកដល់កន្លែងនេះបងអូនណាដែលអត់យល់សុំកុំកាត់ណាប្រើតាមរូបមន្តគេមកអញ្ចឹងតួ a យើងគឺ 2x តួ b យើងគឺ3 a b នេះឈើអាចសរសេរថា 2x លើកជាការ៉េដកឲ្យ3ការ៉េអញ្ចឹង 2x ដកលើកជាការ៉េឈើអាចសរសេរបានថា 4x ការ៉េដកឲ្យ5 9ណាអញ្ចឹងទុកវាចោលប៉ុណ្ណឹងអញ្ចឹងកុំកាត់ណាព្យាយាមកុំកាត់យើងទៅសេយកត្រូវពេលខ្លះយើងចេះហើយដល់ពេលយើងកាត់ពេកបាត់បន្ទុកគួរឲ្យស្ដាយហ៎អញ្ចឹងអានេះ a ការ៉េយើង b ការ៉េយើងអញ្ចឹង5ការ៉េដកឲ្យ y បើប្អូនដាក់តែ 3y ការ៉េអញ្ចេះគឺខុស100%ណាអញ្ចឹងប្រយ័ត្នឲ្យមែនតែនកាលណា2តួគឺឈើប្រើអំបងកញ្ចក់ហ៎អញ្ចឹងវាទៅជា25ដកឲ្យ 9y ការ៉េអញ្ចឹងទុកវាចោលប៉ុណ្ណឹងទៅសម្រួលឡើងបានតោះអញ្ចឹងឈើមើលឧទាហរណ៍មួយទៀតមើលនេះ expand and simplify អញ្ចឹងកន្លែងនេះបងអូនអាចប្រើរូបមន្តបានណាមែនទេ 3x លើកជាការ៉េដកឲ្យ 4y លើកជាការ៉េកុំកាត់បើយើងអត់ច្បាស់ទេកុំកាត់ណាអញ្ចឹងវាបានទៅជា 9x ការ៉េដកឲ្យ 16y ការ៉េOK អញ្ចឹងប្រើតាមរូបមន្តសុទ្ធអ្នកណាគេអត់ទាន់ចាំរូបមន្តទេសូមប្អូនទន្ទិញឲ្យចាំអញ្ចឹង a ដក b កតាឲ្យ a បូក b ឃើញអត់a b ដូចគ្នាអញ្ចឹងខុសតាសញ្ញាអញ្ចឹងយើងអាចប្រើតាមរូបមន្តរបស់យើងបាន OK ក្រោយពេលប្អូនបានមើលវីដេអូនឹងហើយអាចសាកល្បងធ្វើ step by step មើលនេះ D E D E S ហើយបើចង់ឲ្យឈើ check មើល comment ចូលនៅក្នុងក្រោមវីដេអូហ្នឹងមកចាំឈើ check មើលអរគុណជម្រាបលា។